មីរ៉ាមែនឬជា steak សាច់គោអ្នកដែលធ្លាប់មើលរឿង anime ជប៉ុនអីហ្នឹងណាប្រកាសជាស្គាល់មីនឹងច្បាស់ហើយអញ្ចឹងយើងមកធ្វើទាំងអស់គ្នាដំបូងគឺខ្ញុំធ្វើការប្រឡាក់សាច់គោសិនដោយប្រើម្សៅស៊ុបម្រេចបន្តិចបន្ទាប់មកទៀតគឺខ្ញុំបន្ថែមជាមួយនឹងប្រេងល្ងជាការស្រេចតែម្ដងអត់ដាក់អំបិលអត់ដាក់ទឹកត្រីប៊ីចេងឬក៏ស្ករអីទេណាបងប្អូនព្រោះដោយសារតែយករសជាតិឡមឡមបើសិនជាធ្វើដូចជា steak សាច់គោទូទៅដែលយើងញ៉ាំគឺញ៉ាំជាមួយនឹងមីអត់សូវឆ្ងាញ់ប្រហែលទេបន្ទាប់មកទៀតគឺខ្ញុំរំលីងប៊ឺអញ្ចឹងហើយគឺខ្ញុំចាប់ផ្ដើមចៀនសាច់គោនឹងឯងដាក់បន្ថែមជាមួយនឹងខ្ទឹមសបន្តិចដើម្បីឲ្យវាមានរសជាតិឆ្ងាញ់ហើយក្លិនឈ្ងុយសាច់គោនឹងបងប្អូនចង់ចៀនឲ្យឆ្អិនយកតែម្ដងឬក៏នៅឈាមឈាមបន្តិចក៏បានដែរទៅតាមចំណង់ចំណូលចិត្តដែរតែសម្រាប់នាងខ្ញុំនាងខ្ញុំចៀនយកមកឆ្អិនតែម្ដងសម្រាប់មីវិញគឺខ្ញុំប្រើមីប្រភេទនេះព្រោះរសជាតិវាឆ្ងាញ់គ្រឿងមីចូលទៅក្នុងចានបន្ទាប់មកទៀតគឺយើងមានពងមាន់យកទៅផ្នែកក្រហមមួយគ្រាប់បន្ទាប់មកមានខ្ទឹមសចិញ្ច្រាំគល់ខ្ទឹមទឹកម៉ៃយ៉ូណេសចឹងមកបងប្អូនហើយនឹងប្រេងម្ទេសឬក៏ម្ទេសក្រៀមក៏បានដែរបងប្អូនម្ទេសឆាយើងនឹងក៏បានដែរបន្ទាប់មកគឺយើងចាក់ទឹកក្តៅហើយកូរច្របល់ចូលគ្នាហើយមីរបស់យើងនឹងគឺយើងដាក់ស្រុះនៅពេលដែលមីឆ្អិនហើយគឺយើងយកមកកូរច្របល់ជាមួយនឹងទឹកដែលយើងលាយប្រមាញ់មិញហ្នឹងណានិយាយមកទៅគឺអត់ចាំបាច់ធ្វើទឹកស៊ុបទេធ្វើតែបែបនេះទៅគឺរសជាតិឆ្ងាញ់ខ្លាំងមែនទែនបងប្អូនល្មួតមកអេមកឆ្ងាញ់ហ្មងណាបន្ទាប់មកគឺយើងបន្ថែមទឹកក្តៅបន្តិចមកដើម្បីឲ្យមីយើងវាមានទឹកច្រើនជាងហ្នឹងកុំឲ្យវាគោកពេកខ្ញុំធ្វើការហាន់ steak សាច់គោហ្នឹងគឺ steak សាច់គោគឺខ្ញុំយកកម្រិតឆ្អិនប៉ុណ្ណឹងណាបងប្អូនបន្ទាប់មកទៀតគឺខ្ញុំយក steak សាច់គោហ្នឹងយកទៅរៀបនៅលើមីអញ្ចឹងឯងអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងពងមាន់2គ្រាប់ទៀតស្មើនឹង4បន្ទះណាបងប្អូនអាចចូលចិត្តប្រភេទគ្រឿងសមុទ្រដូចជាមឹកបង្គាឬក៏អីផ្សេងផ្សេងដូចជាប្រហិតឬក៏ hot dog អីហ្នឹងគឺបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តណានិយាយទៅគឺបងប្អូនចូលចិត្តសាច់ប្រភេទណាគឺបងប្អូនអាចដាក់សាច់ប្រភេទហ្នឹងទៅទៅតាមចំណង់ចំណូលចិត្តតែសម្រាប់នាងខ្ញុំគឺខ្ញុំធ្វើមីរ៉ាមែនរសជាតិ steak សាច់គោអញ្ចឹងគឺខ្ញុំប្រើសាច់គោជំនួសវិញណាហើយនេះគឺមីរបស់យើងរួចរាល់ហើយអ្នកតាគ្នាអូរសជាតិវិញគឺឆ្ងាញ់សាហាវហ្មងជាពិសេសនៅពេលដែលបានញ៉ាំហើយមើលរឿងបដៅហ្នឹងគឺអូយខ្ញុំមិនដឹងនិយាយថាម៉េចអារម្មណ៍គឺមានក្តីសុខខ្លាំងណាស់។